Cái này chúng ta là ắt bọt muối tiếp tục nâng ắt bọt phụng bình bọc tiếp tục nâng cái nạp bạc sức mà nụ thuở cả bọc cả rùm lý khuôn đòi khuôn ai. So I'm going to read about the political situation here in Cambodia. So the Human Rights Party is announced to dissolve by itself. គណៈបក្សសិទ្ធិមនុស្សបានប្រកាសរំលាយខ្លួនដោយខ្លួនឯងស្របពេលដែលលោកកឹមសុខាអតីតប្រធានគណៈបក្សនេះកំពុងជាប់ឃុំក្នុងពន្ធនាគារដែលការប្រកាសរំលាយនេះគឺជាអ្វីដែលត្រូវបានគេពន្យល់ថាដើម្បីបញ្ជាក់ពីចំហនៃការរួបរួមមិនមានការបែកបាក់គ្នារវាងអ្នកប្រជាធិបតេយ្យនិងអ្នកជាតិនិយម. ការប្រកាសរំលាយនេះធ្វើឡើងស្របពេលដែលមានចរន្តចង់ឲ្យក្រុមជើងក្រោមរបស់អតីតគណៈបក្សសង្គ្រោះជាតិងាកទៅជ្រកក្រោមផ្លាកគណៈបក្សដើមរបស់ខ្លួនគឺគណៈបក្សសង្គ្រោះនិងគណៈបក្សសិទ្ធិមនុស្សដើម្បីចូលរួមប្រកួតក្នុងការបោះឆ្នោតថ្នាក់ជាតិនៅខែកក្កដាខាងមុខហើយក៏ស្របពេលដែលអតីតថ្នាក់ដឹកនាំគណៈបក្សសង្គ្រោះជាតិ មួយក្រុមបានប្រកាសបង្កើតចលនាសង្គ្រោះជាតិថ្មីមួយបន្ទាប់ពីគណៈបក្សសង្គ្រោះជាតិដែលត្រូវបានរួមបញ្ចូលគ្នារវាងគណៈបក្សសង្គ្រោះនិងគណៈបក្សសិទ្ធិមនុស្សត្រូវបានតុលាការកំពូលរំលាយចោលកាលពីខែវិច្ឆិកាឆ្នាំ2017កន្លងមកនេះយោងតាមលិខិតមួយផ្ញើជូនលោកសខេងអបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃចុះថ្ងៃទី28ខែមករាឆ្នាំ2018 ដែលចុះហត្ថលេខាដោយលោក Sơn Sobia ប្រធានគណៈបក្សសិទ្ធិមនុស្សបានឲ្យដឹងថាគណៈបក្សមួយនេះបានបើកកិច្ចប្រជុំគណៈកម្មាធិការអចិន្ត្រៃយ៍ដោយសម្រេចជាឯកច្ឆន្ទរំលាយគណៈបក្សសិទ្ធិមនុស្សចេញពីថ្ងៃនេះតទៅទោះយ៉ាងណាលិខិតដែលដាក់ជូនក្រសួងមហាផ្ទៃនៅថ្ងៃទី 29 ខែមករាមិនមានបញ្ជាក់អំពីមូលហេតុនៃការសម្រេចរំលាយគណៈបកនេះនោះទេប៉ុន្តែលោកសឿនសុភាបានប្រាប់ភ្នំពេញពោថាគណៈបកសិទ្ធិមនុស្សមានគម្រោងរំលាយយូរមកហើយតាំងពីគណៈបកសមរងស៊ីនិងគណៈបកសិទ្ធិមនុស្សបានរំលាយចូលគ្នាមកម្លេះលោកបន្តថាគ្មានហេតុផលនៅពីក្រោយតាកតងនឹងការរំលាយគណៈបកសង្គ្រោះជាតិនោះទេ ទោះបីយ៉ាងណាកញ្ញាកឹមមនោវិជាកូនស្រីលោកកឹមសុខាដែលជាអតីតមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិបានធ្វើការពន្យល់ផ្ទុយពីលោកសឿនសុភាទៅវិញកញ្ញាមនោវិជាដែលស្ថិតនៅក្នុងចំណោមអតីតមន្ត្រីជាន់ខ្ពស់គណៈបក្សសង្គ្រោះជាតិចំនួន 118 រូបដែលត្រូវបានតុលាការកំពូលសម្រេចហាមមិនអោយធ្វើនយោបាយក្នុងរយៈពេល 5 ឆ្នាំនោះបានសរសេរបង្ហោះនៅលើ Facebook របស់នាងកាលពីម្សិលមិញថា គណៈកម្មាធិការអចិន្ត្រៃយ៍នៃគណៈបក្សសិទ្ធិមនុស្សបានសម្រេចរំលាយគណៈបក្សនេះដោយឈរលើគោលការណ៍3យ៉ាងគោលការណ៍ទី1ដើម្បីបញ្ជាក់ពីជំហរនៃការរួបរួមមិនមានការបែកបាក់រវាងប្រជាធិបតេយ្យនិងអ្នកជាតិនិយមទី2មិនធ្វើតាមសេណារីយ៉ូដែលគេឲ្យយើងលេងល្បែង ក្រោយពីការរំលាយគណៈបក្សសង្គ្រោះជាតិហើយគេឲ្យយើងចែកចានឆ្នាំទៅផ្ទះចាស់រៀងៗខ្លួននោះទេទី3គ្រប់ចន្ទៈរបស់ប្រជាពលរដ្ឋនិងម្ចាស់ឆ្នោតជាង 3 លានអ្នកដោយនៅជាមួយគណៈបក្សសង្គ្រោះជាតិលោកសុកអេសានអ្នកនាំពាក្យគណៈបក្សប្រជាជនកម្ពុជាបានថ្លែងប្រាប់ភ្នំពេញប៉ុស្តិ៍កាលពីម្សិលមិញថា ការរំលាយគណៈបក្សសិទ្ធិមនុស្សវាគឺជាសិទ្ធិសម្រេចរបស់ប្រធានគណៈបក្សនោះប៉ុន្តែលោកឯកសារបានសរសេរបង្ហោះនៅលើប្រព័ន្ធ Telegram ថាក្រោយបាត់ទូរនាទីរបស់លោកកឹមសុខាទុនដិតសំរងស៊ីកាន់តែធ្ងន់ក៏ម្នាក់ឯងគឺនៅថ្ងៃទី 28 ខែមករាឆ្នាំ 2018 លោកសំរងស៊ីនិងបកពួកមួយចំនួនបានប្រកាសបង្កើតរបស់ដែលគេហៅថាចលនាសង្គ្រោះជាតិក្រៅច្បាប់ប្រកបដោយការ
តាំងប្រទៀងប្រទឹះគ្នាយ៉ាងខ្លាំងជាមួយក្រុមកម្មសុខានិយមលោកកសេតិថាជាមួយគ្នានេះដែរក្រុមមេដឹកនាំបក្សសិទ្ធិមនុស្សក៏បានសម្រេចរំលាយគណៈបក្សសិទ្ធិមនុស្សចោលដើម្បីបង្ហាញពីភាពស្មោះស្ម័គ្រនឹងគណៈបក្សសង្គ្រោះជាតិតែមួយលោកបញ្ជាក់ថាបើមើលពីក្រោយបង្ហាញថាក្រុមនិយមកម្មសុខានិងក្រុមនិយមសំរងស៊ីមានទំនាស់គ្នាយ៉ាងស្រួលស្រាលបន្ទាប់ពីមានការរំលាយគណៈបក្សសង្គ្រោះជាតិនិងការចាប់ខ្លួនកម្មសុខាពីបទក្បត់ជាតិឥឡូវនេះក្រុមនិយមសំរងស៊ីហាក់មានមោទនភាពនិងមានប្រៀបជាងក្រុមនិយមកម្មសុខាដោយយល់ថាក្រុមខ្លួនមានទូនាទីខ្លាំងជាងក្រុមកម្មសុខានិយមលោកកសានបានប្រមានទីថាប៉ុន្តែការយល់ឃើញប្រកបដោយចិត្តលោភលន់និងអំណាចនេះរបស់ក្រុមនិយមសំរងស៊ីភ្លេចគិតថារបស់ដែលហៅថាចលនាសាងគ្រោះជាតិស្អីនោះគឺជាក្រុមខុសច្បាប់ទោះបីនៅក្រៅប្រទេសធ្វើសកម្មភាពប្រឆាំងនឹងរដ្ឋាភិបាលស្របច្បាប់នៃប្រទេសកម្ពុជាវាកាន់តែបង្កើនបទល្មើសឲ្យខ្លួនកាន់តែមានវិរុទ្ធភាពធ្ងន់ទៅធ្ងន់ទៅដែលនាំឲ្យកាន់តែទទូចទោះកាន់តែធ្ងន់ថែមទៀតតែប៉ុណ្ណោះលោកសាមអ៊ីនអគ្គលេខាធិការនឹងជាអ្នកនាំពាក្យគណៈបកប្រជាធិបតេយ្យមូលដ្ឋានបានថ្លែងថាសម្រាប់រូបលោកវាប្រសើរប្រសិនបើគណៈបកសិទ្ធិមនុស្សឬគណៈបកភ្លើងទៀនសម្រាប់ចូលរួមការបោះឆ្នោតនាខែកក្កដាឆ្នាំ2018បានប្រើប្រាស់មធ្យោបាយណាក៏ដោយលោកបញ្ជាក់ថាយើងចង់ឃើញពួកគេជារណសិរ្សរួមរួមមួយយើងមិនច្រានចោលទាំងស្រុងចំពោះការទៀមទាឲ្យមានស្តង់ដារបោះឆ្នោតដោយសេរីនិងយុត្តិធម៌នោះទេយើងក៏មិនឃើញជំរឿនដតេណាប្រសើរជាងការចូលរួមបោះឆ្នោតដែរកម្ពុជាទទួលរងការឈឺចាប់ច្រើនពីរបបហិង្សាការផ្លាស់ប្ដូររបបទាំងអស់កើតឡើងតាមរយៈហិង្សាលោកបន្តថាកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសផ្ដល់ឲ្យកម្ពុជានៅផ្លូវត្រូវមួយលោកអិនបានចោទសួរថាប្រសិនបើយើងធ្វើពហិការហើយមិនប្រឈមមុខនឹងការបោះឆ្នោតតើយើងមានជំរឿនអ្វីតើមានដំណោះស្រាយអ្វីក្រៅពីការចូលរួមបោះឆ្នោតប៉ុណ្ណាយើងត្រូវការទាមទារឲ្យមានដំណើរការបោះឆ្នោតដោយសេរីនិងយុត្តិធម៌ទោះយ៉ាងណាលោកសាមិនសង្ឃឹមថាពួកគេនឹងពិភាក្សាក្នុងចំណោមពួកគេហើយធ្វើសេចក្តីសម្រេចប្រកបដោយការពិចារណាមិនមែនផ្អែកលើអារម្មណ៍ភ្លាមៗនោះទេលោកយ៉ងសង្កូម៉ាប្រធានក្រុមប្រឹក្សាគោលនយោបាយរបស់គណៈបកប្រជាធិបតេយ្យមូលដ្ឋានមានការភ្ញាក់ផ្អើលនៅពេលឮថាគណៈបកសិទ្ធិមនុស្សបានរំលាយខ្លួនដោយខ្លួនឯងលោកបញ្ជាក់ថាខ្ញុំមានការភ្ញាក់ផ្អើលដែរដោយសារខ្ញុំមិនបានគិតដល់ថាគាត់ប្រកាសរំលាយលឿនភ្លាមភ្លាមដូច្នេះហើយខ្ញុំមានការសោកស្ដាយហើយខ្ញុំមិនចង់ឃើញបាក់មួយដែលបានជួយធ្វើឲ្យលទ្ធិប្រជាធិបតេយ្យរស់រវើកនៅក្នុងការបោះឆ្នោតកាលពីឆ្នាំ2012និង2013គួរឲ្យស្ដាយគណៈបកនេះត្រូវបានរំលាយទោះបីយ៉ាងណាលោកកូម៉ាសង្កេតថានឹងមានកម្លាំងថ្មីកើតឡើងដើម្បីចូលរួមក្នុងការបោះឆ្នោតនាពេលខាងមុខបាទសូមអរគុណជម្រាបលា